សូមអនុញ្ញាតគោរពនិងជំរាបសួរបងប្អូននិងប្រិមិត្តទាំងអស់ដែលនិយមតាមដានស្ដាប់នូវព័ត៌មានតាមបណ្ដាញសង្គម YouTube របស់គ្នាថ្ងៃនេះដែរអ្នកខ្ញុំមានអត្តបត្រព័ត៌មានមួយចង់បង្ហាញនិងជំរាបជូនដល់ប្រិមិត្តដែលអត្តបត្រព័ត៌មាននេះមានចំណងជើងថាក្រ ாய் ពីម្ចាស់ល្អឥតកាយដៃជ្រុលបះដល់ជើងក្រឹបស្ពិនដៃសម្ៃបារាំងម្សិលមិញនេះកំពុងចម្រោះខេត្តបន្ទាយមានជ័យពួតដៃគ្នាសម្រុកលៀបឆ្នាំការភីជ្រេះលើស្ពិនដៃកັບជាសម្បត្តិប្រៃស្មៅ ខេត្តបន្ទាយមានជ័យកំពុងចម្រោះមានស្នងការនគរបាលខេត្តកងរាជអាវុធហត្ថខេត្តកងកម្លាំងប្រដាប់អាវុធនឹងរដ្ឋបាលខេត្តបន្ទាយមានជ័យបានពួតដៃគ្នាសម្រាប់កັບឆ្កាសំអាតប្រីស្មៅចាក់ដីនៅ <li> ធ្នាមកាពីច្រេះលើស្ពានដៃទឹកខ្លានៅភូមិទឹកខ្លាសង្កាត់ទឹកខ្លាក្រុងស្រីសុផាន់កាលពីថ្ងៃទី24ខែសីហាឆ្នាំ2020 គូបញ្ជាក់ថាការពីពេលថ្មីថ្មីនេះម្ចាស់លអិតលោកអឹងបុណ ्ह ួទៅទួលកំពហោះជ្រលបាស់ដល់ជើងគ្រឹះស្ពីនដៃសម័យបារាំងតែគាត់ថានេះគឺកម្មកររបស់គាត់ជាអ្នកគិកចាជីកកាយអញ្ញាធមហាមពីលើករួចមកហើយនៅតែមិនស្ដាប់ចុងក្រោយអញ្ញាធមសម្្រាច់ឲ្យលោកអឹងបុណ ्ह ួទីមួយត្រូវចាក់ដីគៀកគ្នបង្រ حاب តាមលក្ខណៈបច្ច័យកទេ តបសសារជើងស្វៀនឡើងវិញជាបន្តតាមការកំណត់របស់ក្រមការងារទី2ត្រូវចាក់គៀកិនបង្ហប់បន្តពីគល់ស្វៀនតាមបណ្ដោយរ៉មតស្ទឹងនិងការយកជញ្ជឹងនៅអាចដីដែលបានចាក់រំលោបយកដីចំណៃស្ទឹងវិញភ្លៀមក្រោយពីបញ្ចប់ការងារទី1និងទី3ក្រមការងារសម្រាប់ដកគ្រឿងចាក់មានអេសកាវ៉ាទ័រចំនួន3គ្រឿងឡានដឹកដីចំនួន9គ្រឿងនិងត្រាក់ទ័រមួយគ្រឿងយកតរិះសាទុកជាបដិសន្ធនៅសាលាក្រុងសរៃសផាត់ចា នេះគឺជាអត្តបត៌មមានមួយដែលតាក់ទងទៅនឹងជាក្រៅពីម្ចាស់ល្អឥតកាយដីជ្រុលបាស់ដល់ជើងគ្រឹះស្ពីនដាយសម័យបារាំងម្សិលមិញនេះកំពុងជំរុះខិតបន្តីមានជ័យពួកតែគ្នាសម្រប់លៀបឆ្នាំការភីច្រេះលើស្ពីនដាយកັບជាសម្បត្តិត្រីស្មានជា នាងខ្ញុំសូមបញ្ចប់នូវកម្មវិធីត្រឹមតែប៉ុណ្ណេះហើយជាចុងក្រោយក៏សូមអគុណដល់បងប្អូននិងប្រិយមិត្តទាំងអស់ដែលតែតែតាមដានស្តាប់នូវកម្មវិធីនិងវីដេអូរបស់នាងខ្ញុំហើយសូម complet ជួយ subscribe like និង share channel របស់នាងខ្ញុំដើម្បីទទួលបានកម្មវិធីថ្មីៗជាបន្តទៀតផងដែរនៅពេលនេះនាងខ្ញុំសូមអគុណសូមគោរព